ជំរាបសួរលោកគ្រូអ្នកគ្រូនាងខ្ញុំឈ្មោះសុគង្គវ៉ារ៉ានជាសិស្សរៀនថ្នាក់ទី3កនៃសាលាអន្តរជាតិ Skyline សាខាចំការដងថ្ងៃនេះខ្ញុំបានឡើងមកធ្វើលំហាត់ចូលបដូរខ្នាតខាងក្រោមដើម្បីធ្វើលំហាត់បានយើងត្រូវមើលចំណាំជាមុនសិន1ម៉ែត្រស្មើនឹង100សង់ទីម៉ែត្រ1ម៉ែត្រស្មើនឹង10ដេស៊ីម៉ែត្រ1ដេស៊ីម៉ែត្រស្មើនឹង10សង់ទីម៉ែត្រ2ក2ម៉ែត្រស្មើនឹង200សង់ទីម៉ែត្រ យក2គុណនឹង100ខ3ម៉ែត្រស្មើ30ដេស៊ីម៉ែត្រយក3គុណនឹង10ការធ្វើលំហាត់របស់ខ្ញុំក៏ដល់ទីបញ្ចប់សូមអរគុណ។